どい運転みたいな、怖い運転みたいな、あんまり目の前に、あんまり、あんまり、あんまり。គូអែកគូអែកបងប្អូននេះឈុតស្រីបន្ទងបាទជួបមុខតៃមកហើយបងប្អូនជួបមុខតៃមកហើយសាច់រូបរាងនេះគឺប្រហាក់ប្រហែលគ្នាអូយកាលណាកាលណីទេនេះបងប្រុសជើងស្តាយស្តាយខ្លាំងណាស់បងប្អូនបាទដែនសយាមដែនសយាមនេះដូចជារោមមុខអេអាមរិនដល់ហើយបងប្អូននេះអេអាមរិនបាទថ្លឹងគីឡូបាទគីឡូគាត់គឺល្អមែនទែនអាមរិនក្រុមទីផ្សារឥឡូវពេលជួបមុខអាមរិនទៅដូចបាទញឹមញឹមមិនទេអញ្ចឹងមានតែបងប្អូនយើងនៅតែសួរថាការប្រកួតនេះប្រកួតបែបអីអញ្ចឹងចង់ជម្រាបបងប្អូនថាយើងប្រកួតបែបប្រដាល់គុណខ្មែរបងប្អូនគឺវាយកែងបានហើយវាយកែងនេះគឺអត់មានអីយកមករុំកែងទេវាយលៀតបាទវាយលៀតធម្មតាបងប្អូនអញ្ចឹងតៃម៉ូនេះបងប្អូនដឹងហើយបាទជាកីឡាករមួយ professional បាទរបស់ជប៉ុនហើយសម្រាប់ដែនសយាមនេះបាទជាកីឡាករមួយដែលជោគជួមបတ်វិសោធន៍មែនទែនបាទប៉ងផ្ដួលអេអាមរិនបាទប៉ុន្តែទៅពេលជួបអាមរិននេះគាត់ពងស្លឹងមើលមុខចំបាទចំខ្ពស់របស់គេមែនខ្ពស់របស់គេមែនបាទហើយតសារកលាករយើងទៅ3រូបបាទគឺគាត់ធ្វើគីឡូអត់ឲ្យលើសទេបងប្អូនបាទគឺខ្វះទាំងអស់បាទល្អមែនទែនបងប្អូនល្អមែនទែននេះនៅពេលជួបមុខអាមេរិកអាអូហ្នឹងឯងអាមេរិកបាទជម្រាបសួរបាទជម្រាបសួរអេខ្ពស់របស់គេមែនបងប្អូនស្អែកម៉ោង3កន្លះបងប្អូនចូលទៅទស្សនានៅលើ Page Town បាទនៅលើ Page Town អឺនឹងបានទស្សនាទាំងអស់គ្នានេះបាទកបីប្រៃពេជ្រសម្បត្តិក៏អត់ធ្វើការស្រាលដែរបងប្អូនដៃគូពេជ្រសម្បត្តិនេះបាទប្រកួតលក្ខណៈក្រៅផ្លូវការបាទ77ដងហើយប្រកួតបែប professional បាទចំនួន9ដងហើយអត់ដែរចាញ់ទេបងប្អូនហើយបងប្អូនមើលរូបរាងបាទគឺសាច់គាត់ស្អាតមែនទែនបាទចាំមើលបងប្អូនបាទលើនេះគេកំពុងតែសន្សិទ្ធបាទសារព័ត៌មានសន្សិទ្ធសារព័ត៌មានបាទ knock out នេះទៅពេជ្រសម្បត្តិមើលជួបខាងដៃគូវិញបានមិនដែរគូមិនរូបរាងជាធម្មតាចាំដល់លើវិញបងនឹងបាទលោកកៅតោតែបុកដូចនេះដល់ល្អមើលបងមកបុកនេះល្អមើលមកចុះរូបរាងខាងគេពីគូទៀតគូទៀតខ្ញុំយើងទៅយើងតាំងតែដល់ខាងគេមើលទៅតាំងតែទៅគូមកទៅមិនបានប្រមាណទេបាទបាទបាទតែបានធូរដល់បាទអរគុណបាទនេះទូយូនីសូមតលីបាទនេះនៅក្លាកោយើងបងប្អូនអាចគូជីគូអាយគូសំខាន់ជាសន្តានតងអូមីបាទអាមរិកអរគុណពេជ្របាទតោះជួយនេះតតាគេជួយមកនៅខាងគេបងអូជាគេណាតោះហាក់គេខ្លួនតោះមួយគាត់ណៃទីយាស្នោយ៉ាបាយទៅដែរតែស្ញាមមិនជាអាចគេជួយខ្ញុំមិនអូនោះតែស្ញាមបាទតែស្ញាមតៃមកនឹងចិត្តគ្នាថៃសំទុគាត់សំទុយកវ៉ាជួយមកយូរស្ទេគាត់ដែរបាទសិនអូសិនកាត់ទៅបងស្ទីតណែនសញ្ញាពេលជប់អាមរិនដូចយើងស្លូតហ្នឹងថាមិនអាចបុកយើងភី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 ដូសានទេរូសិនស៊ឺអេតូអកាសសូវិទូអេមួយតៃរូលですえヒジャリの試合にもたくさん出てくるんですけどもこれまでのキャリアで肘なしの試合タンボンយើងបាទជួយកំណត់ក្រាប់មួយមើលបាទស្អែកបានយើងឯងបានគេបាទ3គូនេះ